ម្សិលមិញហ្នឹងអើយសិស្សខ្ញុំគេមកលេងអញ្ចឹងណាមកលេងដល់ពេលមកលេងទៅគេបេះផ្លែល្វានេះមកផ្ញើហើយមានស្អីខ្លះគេទេតែអីនេះផ្លែល្វាខ្ញុំចាប់អារម្មណ៍ជាងគេដោយសារខ្ញុំអត់ដែលឃើញខ្ញុំឮតែអើយផ្លែល្វាហើយនឹងឮពាក្យស្លោកអើយខាងក្នុងល្អខាងក្រៅល្អតែខាងក្នុងដូចផ្លែល្វាអញ្ចឹងមកគេប្រៀបធៀបមនុស្សយើងអញ្ចឹងណាហើយខ្ញុំមិនដែលឃើញខ្ញុំទៅឃើញនៅទី1ហ្មងហើយខ្ញុំមកដឹងថាផ្លែល្វានឹងញ៉ាំកើតអីទៅសិស្សខ្ញុំក៏ថាញ៉ាំកើតអីចឹងណាហើយខ្ញុំមកដឹងថាញ៉ាំមិនដែរដល់ពេលហើយមិញហ្នឹងក៏បើកអើយ TikTok លេងដល់ពេលហើយឃើញគេធ្វើជ្រក់ផ្លែល្វាឥឡូវនេះខ្ញុំចង់សាកល្បងធ្វើដែរហ្នឹងណាតំណងណាធ្លាប់ទៅលឺអើយចាស់ចាស់គាត់និយាយថាខាងក្នុងហ្នឹងអើយវាមានតកៅអីមិនដឹងឯងមិនដឹងណាខ្ញុំអត់ច្បាស់ដែរតែខ្ញុំអត់ដែរស្គាល់ទេហើយខ្ញុំគាត់ថាម៉ាក់ខ្ញុំគាត់ថាពីអូយវានៅខ្ចីពេលវាចាយចឹងដូចជាវាអត់មានតកៅទេតតែវាអើយទុំញោអីចឹងណាខ្ញុំសាកល្បងធ្វើតែអត់ដែរញ៉ាំសោះហ្មងអានឹងថាគេញ៉ាំហ្នឹងគេញ៉ាំខ្ចីជ្រលក់អំបិលឬក៏មិនខ្ញុំអត់ដឹងដែរតែឃើញគេធ្វើជ្រក់អើយផ្លែល្វាតំណងមែនតេហ្មងហើយសិស្សខ្ញុំគេថាអើយអ្នកគ្រូទៅថតនឹងដើមហ្មងទៅសំខាន់ខ្ញុំនឹងអត់ស្គាល់ដើមទេគេស្ម័គ្រចិត្តអើយនាំទៅថតដល់ដើមទៀតអូយកំពូលសាហ្មងរដដល់គេដេះផ្លែអើយលហុងពេលខែផ្លែសូដាចឹងគេយកសូដាមកផ្ញើមកអីចឹងហើយខែនេះវ៉ែកងដល់ពេលវ៉ែកងគេយកមកផ្ញើនេះខ្ញុំឃើញយកផ្លែល្វាមកទៀតទុកឡើងអើយបើសមិញហ្នឹងថ្ងៃនេះចឹងណា2ថ្ងៃវារៀងធំអើយធំចង់ស្រៀងផ្លែអើយផ្លែអីនេះផ្លែគេមានសកៃសកៃរោមសមៅសមៅដូចនេះហៅផ្លែហ្នឹងពណ៌លឿងលឿងគេហៅផ្លែអីភ្លេចគេបាត់ហើយអូនេះផ្លែវាល្អល្អតែតែអាហ្នឹងខាងក្នុងមិនដែរមិញហ្នឹងខ្ញុំមើលវីដេអូគេធ្វើជ្រក់មិញហ្នឹងឃើញអូយអាខាងក្នុងវាហ្នឹងរៀងសមៅសមៅដូចស្រៀងលំអងផ្កាមិនដឹងទេឃើញតែផ្លែណាដែលឃើញដើមវាទេនេះអុយហើយនៅលើហ្នឹងសបោសមោយសបោអីមិនសមោយវាបញ្ចូលចិត្តផ្លែល្វាហ្នឹងមែនហើយជ្រក់ចេញអត់ទេនេះពីចកោមិនមែនទេហានេះតូចទេបាទនេះផ្លែវាទាំងធំធំនេះឈ្ងុយឈ្ងុយដែរតាប៉ុន្តែអត់ដឹងថាវារសជាតិវាមិនអីមិនខ្ញុំមិនដឹងអីជាមួយសាល្បងធ្វើបន្លែយកទៅអត់ដឹងធ្វើតអត់ទេនេះគេថាឆ្ងាញ់តិចខ្ញុំមិនដែរហ្មងមិនដែរសំបីតែម្ដងលឺតែផ្លែល្វាផ្លែល្វាខ្ញុំគាត់ថាញ៉ាំមិនកើតអត់អីចាតែមកខ្ញុំគាត់ថាអីញ៉ាំកើតហើយស្អីខ្ញុំគាត់ថាញ៉ាំកើតអីចាណាសំខាន់បើមកមិនឃើញគេធ្វើគេប្រាប់ពីរបៀបធ្វើជ្រក់ធ្វើអីឡើងតំណងហ្មងដាក់ក្នុងកឡកែវអីចឹងណាផ្លែគេឡើងល្អល្អអានេះវារត់ទុំមែននេះពណ៌ហ្នឹងរៀងទៅក្រួយរៀងលឺមិនដឹងឯងយើងធំឈ្ងុយឈ្ងុយដែរតែអត់ត្រូវ